ម៉ូតូបងប្អូនជិះ CB 150ឬក៏ 250R អញ្ចឹងប្រហែលជាពេលខ្លះគាត់អត់ចាប់អារម្មណ៍រឿងប្រភេទ Honda នេះគឺចេញអាក្រោយនោះមកគឺដាក់គ្រឿងលយលយមែនតើបងបាទឥឡូវយើងនិយាយថាតាមមកកាត់មុខបានណាបាទអញ្ចឹងទីមួយបងប្អូនមើលហ្វ្រាំងហ្វ្រាំងដាក់សឺនីស៊ីនហើយធំហ៎បងប្អូនហ្វ្រាំងធំហ៎អញ្ចឹងការចាប់គឺស៊ីល្អមិនថា150 250គឺដូចគ្នាហើយបងប្អូនមើលបូមនេះបូមមិនមែនដាក់ធម្មតាធម្មតាដូចមុនទេបាទនេះចឹងដាក់សើសូវ៉ាបាទចឹងបូមសូវ៉ានេះភាគច្រើនគឺដាក់លើប្រភេទ Super Bike បងប្អូនណាបាទឬម៉ូតូថ្លៃថ្លៃម៉ូតូដែលវាអឺចង់និយាយថាម៉ូតូថ្លៃអញ្ចឹងទៅស្រួលស្ដាប់បាទអញ្ចឹង CB Honda CB 150R 250R នេះគឺបំពាក់បូមល្អមែនតើបាទស្ឌីក្រោយហ្នឹងណាប្រាំងឲ្យសឺនីស៊ីនហើយមិនមែនអាគៀបនេះធម្មតាដែលប្រភេទនេះវា standard racing វាមានកឡ4គ្រាប់បងប្អូនណាដែលទូទៅធម្មតាដាក់កឡមកគឺតែ2ទេបូមល្អអញ្ចឹងប្រហែលបងប្អូនអ្នកជិះភាគច្រើនមិនសូវចាប់អារម្មណ៍រឿងបូមរឿងពាន់ប្រាំងវាទេអញ្ចឹងវាធ្វើការចាប់ហ្វ្រាំងវាមានភាពល្អជាងមុនបងប្អូនណាបាទវាស៊ីល្អមែនតើបាទអរគុណ bye bye.